តាមស្នាយស្រីទាំងចិត្តថ្លៃមិនប្រណីដល់បងផងធ្វើអ្វីក៏ពាក់ព័ន្ធអូនតាមមួយស្គាល់ក៏រូបអស់ចិត្តមិនអាចនឹងមកបានបងបានតែដោយលាក់ស្នាយថ្លៃមានមាននិងទេមកនឹងថាមានគេតាមស្រឡាញ់អូនតាមពពចិត្តមានស្គន់មិនដូចបងឡើយទៅមើលអញដល់ហើយមិនមែនចិត្តបងកាយដូចការគិតទេគេមានចំរឹងគេមានអ្វីត្រូវខ្វល់មិនបាច់អំពើកាត់ចាំតែខ្វល់ដោយខ្ញុំទេដឹងច្បាស់ថាវាហន់តែវាក៏មិនអីដែរព្រោះតែខ្ញុំស្រឡាញ់គេតែខាងលៀនសំណាងបាននៅ